រដ្ឋបាលខេត្តសៀមរាបជូនដំណឹងដល់ប្រជាពលរដ្ឋរស់រានធ្វើដំណាក់ត្រឡប់ទៅលំនៅឋានវិញដោយសារការប្រមោគផ្ដុំនេះបានបង្កនូវផលប៉ះពាល់ជាច្រើនយោងតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលខេត្តសៀមរាបមានកិត្តិយសជម្រាបជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋនិងសាធារណជនមេត្តាជ្រាបថាក្នុងអំឡុងពេលប្រមាណថ្ងៃកន្លងមកនេះលោកខឹមវាសនាប្រធានគណៈបកសម្ពន្ធដើម្បីប្រជាធិបតេយ្យ បានខុសស្នាប្រជាពិធបែបអប័យជំនឿនិងប្រជាចាក់ពីកាពិតព្រមទាំងបានតាំងខ្លួនជាតួអង្គព្រំនិងបានផ្សព្វផ្សាយព័ត៌មានថាមានអពុទ្ធហេតុគ្រោះទឹកចំនួនលិចទូទាំងពិភពលោកព្រមទាំងព្រះរាជជនចក្រកម្ពុជាករណីនេះបានធ្វើឲ្យបងប្អូនប្រជាពលរដ្ឋក្នុងប្រទេសនិងក្រៅប្រទេសមានការយល់ច្រឡំនិងមានភាពភិតផ័យបានបោះបង់ចោលផ្ទះសម្បែងការងារនិងមុខរបរ ហើយនាំគ្នាប្រមូលផ្ដុំស្នាក់នៅក្នុងដីចំការរបស់លោកខំវិស្នាស្ថិតនៅក្បែរជើងភ្នំកូលេននៅភូមិថ្មជលឃុំត្បែងស្រុកបន្ទាយស្រីខេត្តសៀមរាបក្នុងគោលបំណងរក្សាសន្តិភាពធ្នាប់សាធារណៈសុវត្ថិភាពសុខគមលភាពរជាបរតនិងជៀវៀងបញ្ហាការឡើងផ្សេងផ្សេងជាយថាហេតុរដ្ឋបាលខេត្តសូមជូនដំណឹងដល់បងប្អូនប្រជាបរតនិងសាធារណជនក្នុងខេត្តសៀមរាបនិងនៅក្រៅខេត្តដោយខាងក្រោម មួយកម្មជាការឃោសនានិងផ្សព្វផ្សាយតាមលក្ខណៈបែបប្រជាពិធិដ្ឋរបស់លោកខឹមវិស្នាងារពេកន្លងមកជាព័ត៌មានមិនពិតនិងបញ្ឈប់ការចូលរួមនិងស្នាក់នៅក្នុងដែីចម្ការរបស់លោកខឹមវិស្នានិងទីតាំងផ្សេងៗដែលធ្វើឲ្យបាត់បង់ការងារឬមុខរបរផ្សេងៗគ្មែងៗមិនបានទៅសាលារៀនគ្មានអនាម័យបរិស្ថាននិងពុំមានកន្លែងស្នាក់នៅសំរុំពីសកម្មភាពនេះ បានធ្វើឲ្យប៉ះពាល់ដល់សុណីសុខសង្គមសុវត្ថិភាពសាធិរណៈសុខមាលភាពខ្វះតកស្អាតប្រើប្រាស់និងការហូបចុកមិនបានគ្រប់គ្រាន់ដែលធ្វើឲ្យបងប្អូនជួបប្រទះនឹងការលំបាកនិងបាត់បង់ទ្រព្យសម្បត្តិព្រមទាំងប្រឈមនឹងការឆ្លងជំងឺ Covid-19 និងជំងឺផ្សេងៗ៣ការប្រមូលផ្ដុំមកស្នាក់នៅនិងជួបជុំមនុស្សច្រើនជាការល្មើសនឹងវិធានការប្រយុទ្ធប្រឆាំង ក្នុងការទប់ស្កាត់ការឆ្លងរីដាណាក្នុងជំងឺកូវីដ19ដែលអាចប្រឈមនឹងការអនុវត្តវិធានការច្បាប់ជាធរមាន។តាមបីជាវងនូវបញ្ហាដែលបានរៀបរាប់ខាងលើបងប្អូនប្រជាពលរដ្ឋក្នុងខេត្តសិមរាបនិងក្រៅខេត្តត្រូវឈប់ជាលើការកោសនាតាមបែបប្រជាភិដ្ឋតរបស់លោកខេមរិស្នានិងបញ្ឈប់ការមកស្ណับสนุนនៅប្រមោងបំ ضم នៅក្នុងដីចាំការនិងទីតាំងផ្សេងៗព្រមទាំងសូមវិលត្រឡប់ទៅកាន់លំនៅឋានរៀងរៀងខ្លួនវិញ។ ចាប់ពីថ្ងៃចេញសិក្តីជួនតំណែងនេះតទៅរដ្ឋបាលខេត្តសៀមរាបសង្ឃឹមយ៉ាងមុតមមថាបងប្អូនប្រជាពលរដ្ឋនិងសាធារណជនទាំងអស់នឹងចូលរួមអនុវត្តតាមសិក្តីជួនតំណែងនេះប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់និងជាវិងប័នក្នុងការបាត់បង់ផលប្រយោជន៍និងទ្រពសម្បត្តិផ្ទាល់ខ្លួន